ាទស្សនិកជនជាទីមេត្រីសម្រាប់ព័ត៌មាននៅពេលនេះគឺពាក់ព័ន្ធទៅនឹងក្រុមហ៊ុនផលិតរថយន្តអគ្គិសនី Tesla គ្រោងវិនិយោគជាទឹកប្រាក់ខ្ទង់ 3,000 លានដុល្លារអាមេរិកដើម្បីពង្រីករោងចក្រ Giga Factory របស់ខ្លួននៅក្នុងរដ្ឋ Nevada គណៈគម្រោងបង្កើតរោងចក្រនៅពេលនេះគឺត្រូវបានគេដឹងថា Tesla ត្រូវការជ្រើសរើសបុគ្គលិកថ្មីរហូតដល់ទៅ 3,000 នាក់បន្ថែមទៀតក្រុមហ៊ុនផលិតរថយន្តអគ្គិសនីលំដាប់យក្ស Tesla គ្រោងបោះទុនវិនិយោគខ្ទង់ 3,600 លានដុល្លារដើម្បីពង្រីករោងចក្រ Nevada Giga Factory ដ៏ធំរបស់ខ្លួនជាមួយនឹងការសាងសង់រោងចក្រថ្មីចំនួន2បន្ថែមទៀតនេះបើតាមការចេញផ្សាយរបស់សារព័ត៌មាន Reuters នៅថ្ងៃទី25ខែមករាឆ្នាំ2023Tesla បាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយនៅថ្ងៃអង្គារសប្តាហ៍នេះថាខ្លួននឹងសាងសង់រោងចក្រថ្មីចំនួន2នៅក្នុងរដ្ឋ Nevada ដែលជាទីតាំងរោងចក្រផលិតអាគុយដំបូងបំផុតរបស់ខ្លួនពលគឺមួយជារោងចក្រផលិតរថយន្តដឹកទំនិញអគ្គិសនីដែលពាក់កណ្តាលសម្រេចនិងមួយទៀតជារោងចក្រផលិតអាគុយអគ្គិសនីមានទំហំ 4,680 battery ថ្មីតាមរយៈការវិនិយោគនៅក្នុងរដ្ឋ Nevada នេះ Tesla ត្រូវការជ្រើសរើសបុគ្គលិកថ្មីរហូតដល់ទៅ 3,000 នាក់បន្ថែមទៀតនៅទូទាំងរោងចក្រថ្មីទាំងពីររបស់ខ្លួនលើសពីនេះទៅទៀត Tesla រំពឹងខ្ពស់ថារោងចក្រផលិតអាគុយ 4,680 នេះនឹងមានសមត្ថភាពផ្គត់ផ្គង់រថយន្តធុនស្រាលបានដល់ទៅចំនួន2លានគ្រឿងក្នុងមួយឆ្នាំគួរជម្រាបផងដែរថា Tesla បានចាប់ផ្ដើមសាងសង់រោងចក្រផលិតអាគុយជាលើកដំបូងរបស់ខ្លួននៅរដ្ឋ Nevada ចាប់តាំងពីឆ្នាំ2014មកម្ល៉េះ